អតកទី1កំពុងទៅត្រៀមបាទចោបើមកពីក្លឹបគុណខ្មែរដូនតាតែមានគ្រូបង្ហាត់លោកគ្រូបឺតសំខាន់បាទជាមួយនឹងកីឡាករសូស៊ីរ៉ូអារ៉ាតាមកពីប្រទេសជប៉ុនបាទមុននេះបន្តិចបាទជប៉ុនទទួលបានជ័យជំនះមួយរូបទៅហើយបាទទៅលើកីឡាករចិនចុះក្រុមត្រៀមប្រុងព្រៀបប្រកួតកែនស៊ឺបឺករាជសេចក្ដីគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកុំជាជប៉ុនទឹកទី1 round 1 បាទទឹកទី1គូពិសេសទី3ទឹកឆ្វេងរបស់អរតា2ជើងទៅលើជាប់ពើថែមមួយជើងទៀតគ្រប់3 4 5ទឹកឆ្វេងអត់ដល់ពីជាប់ពើទឹកទី6ពីអរតាឆ្វេងថែមស្ដាំជាប់ពើដល់ចូលទឹកឆ្វេងរបស់ជាប់ពើជាប់ពើជំនាញកែងចាំមើលកីឡាករមកពីប្រទេសជប៉ុនបាទជំនាញកំដាប់ដៃនឹងទាត់លឿនដាច់សល្អមែនទែនមួយជើងស្ដាំចូលគល់ផ្លូវបាទទៅលើជាប់ពើជាប់ពើនៅតែមិនទាន់ចេញបាទទាត់ឆ្វេងខាងលើស៊ូចូលកែងឆ្វេងពីជាប់ពើអូអាវុធកែងរបស់ជាប់ពើនៅតែគ្រោះថ្នាក់អាយ៉ាមានស្នាមបែកដូចយ៉ាងណាបាទជូតតិចៗហើយដាច់សអញ្ចេះបាទឆាប់ឃើញណាបាទចូលមកឆ្វេងថែមស្ដាំរបស់អរតាជាប់ពើតាំងឃុំតើចូលតិចទឹកខាងក្រោមកັບផ្លូវពីតើកីឡាករមកពីប្រទេសជប៉ុនធាក់ឆ្វេងចូលប្រើកាយពីជាប់ពើចាប់រមួលដកមកកែងស្ដាំពីជាប់ពើចង្គង់ឆ្វេងលើពាក់តែម្ដងលើកអញ្ញាកដាលទៀនពីបុលញែកមកកដាលបន្តិចវាយជាបន្តទៀតឆ្វេងពុះទឹកខាងក្រោមឆ្វេងស្ដាំពុះទឹកខាងក្រោមជាយមបាត់ពីជាប់ពើផុតជើងដួលខ្លួនឯងពីកីឡាករអរតាដើរចូលជ្រុំជើងពីជាប់ពើបាទដល់ស្ដាំធាក់ឆ្វេងពីជាប់ពើឆ្វេងពីជាប់ពើធាក់ទុកឆ្វេងសងវិញជាប់ពើតាមបោះកែងឆ្វេងកែងស្ដាំសងមកវិញអូបាទមួយកែងជំហៀងបាញ់មិញហើយឥឡូវលោកអញ្ញាក្ដាររាប់ទៅលើជាប់ពើទៅហើយ4 4 5 56 6 7 7 8 8 9 10โอ้มันธรรมดาបាទមួយកែងចាំបាញ់មិញបាទមើលសឹងតែមិនទាន់ប៉ុន្តែបើបងអូនមើលឲ្យច្បាស់មិនស្រាលទេជាប់ពើមានស្នាមបែកបាទហើយក៏មានលោហិតផងដែរបាទអាចនឹងមានបញ្ហាកដោចន្មោះទៀតបាទជាប់ពើបាញ់មិញបាទថាគាត់កែងគេធ្វើបាទផុតចំហបាទធ្វើឲ្យបែកចំហៀងបាទកាលាក៏ជប៉ុនក៏បានដាក់មួយកែងទៅបាទធ្វើឲ្យជាប់ពើបាទបិទមិនទាន់បាទអញ្ចឹងបានថាកីឡាករបាទបរទេសបច្ចុប្បន្ននេះគឺគាត់បានសិក្សាអំពីបាទគុណខ្មែររបស់យើងច្បាស់តាគុណខ្មែររបស់យើងល្អកែងអញ្ចឹងគឺគាត់ចេះប្រើកែងដែរបាទអាយ៉ាជប៉ុនយកពៀន2បាត់ហើយនឹងបាទសូមកម្លាំងចិត្ត1មើលចុះបងប្អូនអូយអំបានមិញជប៉ុនយកពៀនគុណខ្មែររបស់យើងយកទៅមួយឥឡូវនេះយកមួយទៀតណែចឹងពៀនគុណខ្មែររបស់យើងបានទៅដល់ប្រទេសជប៉ុន2ពៀនហើយបាទបាទរូបភាពត្រង់នេះហើយបាទចូលមកដបងបាទគឺលោតមកចូលកែងតែម្ដងបាទនេះលោតទៅឆ្វេងមកបាទកន្លែងនេះហើយបាទថែមចុងក្រោយនេះគឺអត់ត្រូវទេបាទគឺត្រូវដបងបាទបាទមួយកែងឆ្វេងហ្នឹងហើយបាទគឺធ្ងន់តែម្ដងបាទធ្វើឲ្យជាប់ពើបាទជាយាមតាំងស្មារតីបាទងើបអ្វីដែរប៉ុន្តែងើបមិនរួចចូលរួមសោកស្ដាយជាបន្តសូមជូនទៅគណៈកម្មការធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទបាទសូមអរគុណកីឡាករបងកូឃីវប្រទេសជប៉ុន
ទទួលបានជ័យជំនះដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី1បាទអបអរសាទរដល់កីឡាករជប៉ុនសូស៊ីរ៉ូអរ៉ូតាបាទអរគុណច្រើនលោកសមាជិករីងើរបាទយើងថ្ងៃពៀតឡាមកាន់សូមវៀនបាទខ្ញុំបាទក៏សូមគោរពអញ្ជើញគណៈអធិបតីនឹងធ្វើការប្រគល់ពានជូនទៅដល់កីឡាកររបស់យើងអនុញ្ញាតគោរពអញ្ជើញអាយដាមខៅឆាយដែលជាប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរឡើងមកកាន់សូមវៀនបាទសូមគោរពអញ្ជើញមីស្ទ័របរូតដែលជាតំណាងរបស់ក្រុមហ៊ុន Gensberg ធ្វើការប្រគល់ពានជូនទៅដល់កីឡាករដែលមកពីប្រទេសជប៉ុនបាទមានអីផ្លែកអត់បងប្អូនមានអីផ្លែកអត់នេះជប៉ុនមកលើកនេះបៃយកពានគុណខ្មែរហើយបាទជប៉ុនថ្ងៃនេះមក3នាក់បាទឥឡូវ2នាក់ឈ្នះហើយ2ឈ្នះហើយនៅដៃគូពេជ្រសម្បត្តិមួយទៀតបើឆ្លងពេជ្រសម្បត្តិបានបាទគឺពិតជាអស្ចារ្យកាន់តែខ្លាំងបាទអបអរសាទរមួយមកបាទ